ម៉ាក់សែនសុនីតាទៅប្រកាសបើកហាងគ្រឿងអលង្ការពេលនេះបន្ថែមអាជីវកម្មថ្មីមួយទៀតហើយចង់ដឹងរឿងរ៉ាវលំអិតបន្ថែមពីណានោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំភ្នំពេញថ្មីថ្មីនេះតារាសម្ដែងស្រីម៉ាក់សែនសុនីតាហៅតូតាបានធ្វើឲ្យហ្វេនហ្វេនចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយជីវិតប្រចាំថ្ងៃពពំពេញដោយក្តីសោករបស់នាងជាមួយស្វាមី ដែលចេះគរុកស្រឡាញ់ធ្នោមិនអោយតោះចិត្តស្របពេលដែរតារាស្រីនោះនេះកំពុងតែពពួរចិត្តក្រុមខែផងលើកពីនេះស្របពេលដែរកំពុងពពួរកូនក្នុងផ្ទៃនេះដែរឃើញថាតារាស្រីតូតាហាក់បីដូចជាទទួលបានភៀបជោគជ័យយ៉ាងខ្លាំងដោយការពីពេលថ្មីថ្មីនេះទើបតែប្រកាសបើកហាងគ្រឿងអលង្ការយ៉ាងប្រណិតមួយដែលជាក្តីស្រមៃតាំងតែពីតូចមក យ៉ាងណាមិញមកទល់ពេលនេះតារាស្រីរូបនេះបានបងកោភភ្នាក់ផ្អើសាជីថ្មីដែលបានបើកបញ្ជាញអាជីវកម្មថ្មីមួយទៀតគឺកសិដ្ឋានចិញ្ចឹមសត្វគោមានជាដើមលឺដីយ៉ាងធំដ وي បរិយាកាសស្រស់ស្រាយបែបស្រុកស្រែចំការនៅឯខេត្តកំពង់ស្ពឺជាមួយគ្នានេះដែរតូតាក៏បានបង្ខោះរូបភាពជាមួយនឹងស្វាមីជាទីស្រឡាញ់ជាច្រានសម្លឹកផងដែរ អំជុំមួយនឹងស្នាមញញឹមស្រស់ព្រំប្រីមើលទៅមានសេចក្តីសោកខ្លាំងណាស់ក្រៅពីគ្រឿងរូបភាពពំនានសัญลักษณ์នោះហើយធ្វើឲ្យអ្នកគ្រប់ត្រូលទាំងអស់របស់នាងលួចចរណែនជាមួយនឹងជីវិតឯកជនរបស់នាងមិនស្ទើរឡើយជោគជ័យទាំងជីវិតគ្រួសារនិងការងារបែបនេះចាប់ប្រិមុតនឹងហៅថាតារាសម្តែងស្រីម៉ាក់សែនសុនីតាហៅតូតា ការពីររយៈមុនគឺទៅបតែបញ្ហាថានឹងបើកហាងជាគ្រឿងអលង្ការដែលមានលូកមាសពេជ្រផងដែរដោយសារតែនេះគឺជាក្តីស្រមៃដែលនាងពងប្រាថ្នាតាំងតែពីតូចប៉ុន្តែมันទាន់បានប្រមាណផងស្រាប់តែនាងបង្ខំរូបប្រមាណចម្លាក់ទៀតនៅឯកសិដ្ឋានជិញ្ចឹមគោក្បាលជើងភ្នំដែលមើលទៅពិតជាមានបរិយាកាសនិងទេសភាពស្អាតស្បាត អមជាមួយនឹងការចារបង្ហោះរោគបែបផ្អែមល្ហែមនឹងការថ្នាក់ថ្នមពីស្วามីដែលមើលទៅពិតជាគួរឲ្យសរសើរតែម្ដងដែលទទួលបានគ្រូសាស្ត្រតូចមួយនេះគឺពុបពី ng ទៅដល់សុភមង្គលនិងសេចក្តីសុខទាំងផ្លូវកាយនិងផ្លូវចិត្តដែលធ្វើឲ្យបណ្ដាអ្នកគ្រប់ត្រួតជាច្រើនបងប្រាថ្នាចង់បានគ្រូសាស្ត្រតូចមួយនេះទៀតងទៅនឹងពរមានថ្ងៃនេះក៏បានបញ្ចប់អរគុណព្រឹម្មិតដែលតែងតែនិយមគ្រប់ត្រួតនៅលើ app BDeliNew របស់នឹងខ្ញុំ ប្រសិនបាទលោកនេះចង់បន្តទទួលបានពរមានថ្មីថ្មីក្តីក្តៅផ្លែផ្លែកហើយតនហេតុការនោះសូមជួយចុច like share subscribe ហើយ follow page របស់នាងខ្ញុំផង fb the new ដើម្បីបន្តទទួលបានពរមានថ្មីថ្មីបន្ថែមទៀតមានពាក្យពេចសម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទោសជំនុនផងដែរចាសសូមអរគុណក៏សូមជម្រាបលា